កីឡាករ Manchester United ម្នាក់កំពុងតែខិតជិតផ្ទេរទៅកាន់ក្លឹបអាល្លឺម៉ង់ក្រោយមិនព្រមបន្តកង់ត្រាថ្មីខ្សែការពាររបស់ក្លឹបបេសាក់ក្រហម Manchester United កីឡាករ Timothy Fuso Mensa កំពុងតែស្ថិតនៅក្នុងការពិភាក្សាជុំវិញការផ្លាស់ប្តូរនៅក្នុងតម្លៃខ្លួនប្រមាណ 1.8 លានផោនទៅកាន់ក្លឹប Bayer Leverkusen ក្នុងខែមករានេះជាស្ដែងកិច្ចពិភាក្សាកំពុងដំណើរការទៅមុខហើយស្របពេលកីឡាករសញ្ជាតិហូឡង់បានបដិសេធមិនយល់ព្រមក្នុងការទទួលយកលក្ខខណ្ឌបន្តកុងត្រាក់ថ្មីជាមួយនឹងក្រុម Manchester United កន្លងមកយ៉ាងណាមិញកិច្ចសន្យាបច្ចុប្បន្នរបស់កីឡាករវ័យ23ឆ្នាំរូបនេះនឹងត្រូវបញ្ចប់នៅរដូវក្តៅខាងមុខនេះហើយគណៈដែលគេបានសម្រេចចិត្តប្រឆាំងជាមួយនឹងការចោះកុងត្រាក់ថ្មីដោយសារតែការផ្ដល់ជូនប្រាក់ពលកម្មពីក្លឹបគឺតិចជាងអ្វីដែលខ្លួនស្នើសុំគួររំលឹកផងដែរថា Foodball Man Sa បានបង្ហាញខ្លួនចំនួន30លើកសម្រាប់ក្រុម Manchester United ចាប់តាំងពីបានចូលទឹកដី Old Trafford ពីក្រុម Ajax ក្នុងឆ្នាំ2014មកលើពីនេះដោយសារតែមិនចង់ប្រថុយជាមួយនឹងការបាត់បង់ Foodball Man Sa ដោយមិនទទួលបានកម្រៃអ្វីសោះនៅចុងបញ្ចប់នៃរដូវកាលនេះក្លឹប Manchester United បានសម្រេចថានឹងព្យាយាមលក់កីឡាកររូបនេះចេញក្នុងខែមករានេះស្របពេលដែល Leverkusen ជាក្លឹបតែមួយគត់ដែលមានភាគរយខ្ពស់ជាងគេក្នុងការទទួលបាន Foodball Man Sa ឲ្យទៅលេងហេតុតែស្រឡាញ់កីឡាករបាសេឡូណាម្នាក់ចេញមុខបញ្ជាក់ថាខ្លួននឹងមិនដែរចេញពីក្លឹបក្នុងខែនេះឬចង់បញ្ចប់រដូវកាលនេះទេកីឡាករម៉ាទីនប្រេតវេតបានចេញមុខនិយាយច្បាស់អំពីអនាគតរបស់ខ្លួននៅអេតទឹកដីខេមនូខណៈខ្សែប្រយុទ្ធរូបនេះបានទទូចថាគេនឹងតស៊ូដើម្បីរក្សាតំណែងលេងរបស់ខ្លួនបើទោះបីជាក្រុមបាសេឡូណាកំពុងតែស្ថិតនៅក្នុងទីផ្សារដោះដូរដើម្បីស្វែងរកខ្សែប្រយុទ្ធថ្មីម្នាក់ទៀតក៏ដោយជាក់ស្ដែងប្រេតវេតគឺស្ថិតនៅជម្រើសពីក្រោយកីឡាករលីយូណែលមេស៊ីនិងអែនថនគ្រីស្មែននាមជាខ្សែប្រយុទ្ធរបស់ក្រុមហើយឥឡូវនេះវាត្រូវបានគេលើកឡើងថាក្រុមបាសេឡូណាកំពុងស្វែងរកជម្រើសប្រយុទ្ធថ្មីម្នាក់ដើម្បីមកពង្រឹងក្រុមរបស់ពួកគេបន្ថែមតែទោះជាយ៉ាងណាកីឡាករសញ្ជាតិដាណឺម៉ាករូបនេះបានចេញមុខបដិញ្ញាជាថានឹងនៅតែបន្តស្នាក់នៅទឹកដីខេមនូហើយតស៊ូដើម្បីស្វែងរកតំណែងលេខ1នៅក្នុងក្រុមរបស់គ្រូបង្វឹកលោករ៉ូណាល់ខមែនលើពីនេះដោយថ្លែងទៅកាន់ស្ថានីយ៍ទូរទស្សន៍អេស្ប៉ាញ Channel 3 Red Velvet បាននិយាយថាខ្ញុំមិនមានជម្រើសក្នុងការចាក់ចែងពីបាសេឡូណានៅទីផ្សាររដូវរងានេះទេហើយក៏មិនមែនចង់បញ្ចប់រដូវកាលនេះផងដែរឆ្នាំក្រោយខ្ញុំនឹងនៅតែបន្តប្រយុទ្ធប្រជែងសម្រាប់តំណែងលេខនៅទីនេះដើម្បីសម្រេចគោលដៅរបស់ខ្ញុំគេបន្តទៀតថារដូវកាលនេះយើងមានឱកាសឈ្នះពានរង្វាន់ជាច្រើនហើយនេះជាមហិច្ឆតារបស់ខ្ញុំខ្ញុំមិនគិតពីអ្វីក្រៅពីការឈ្នះពានរង្វាន់ទាំងនេះនោះទេនោះហើយជាមូលហេតុដែលខ្ញុំក្រោកពីគេងរាល់ព្រឹកហើយព្យាយាមហ្វឹកហាត់ខ្លាំងអូស៊ីលបង្ហាញជម្រើស11អ្នកល្អបំផុតក្នុងចំណោមអតីតនិងមិត្តរួមក្រុមបច្ចុប្បន្ននៅអាសេណាល់មេសិតអូស៊ីលបានទម្លាយដឹងថាគេមិនមានការសោកស្ដាយអ្វីនោះទេចំពោះការចាក់ចេញពីរៀលម៉ាឌ្រីដកាលពីឆ្នាំ2013ដើម្បីមកចូលរួមនៅអាសេណាល់បើទោះបីជាពេលនេះគេមិនទទួលបានឱកាសចូលលេងនៅទឹកដីអ៊ីមីរ៉ាតក៏ដោយខ្សែបម្រើវ័យ31ឆ្នាំបានចូលរួមក្លឹបដែលមានមូលដ្ឋាននៅទីក្រុងឡុងកាលពី7ឆ្នាំកន្លងមុនដែលជាការបើកផ្លូវឲ្យ Gareth Bale អាចផ្លាស់ប្ដូរមកកាន់ក្លឹបអេស្ប៉ាញអូស៊ីលត្រូវបានចាត់ទុកថាជាកីឡាករសំខាន់មួយរូបនៅក្នុងក្រុមដែលកាលនោះដឹកនាំដោយលោក Eisen Wenger ប៉ុន្តែគេជ្រឿរឿយមិនត្រូវបានដាក់ឲ្យចូលលេងក្រុមការដឹកនាំដោយលោក Unai Emery នោះទេហើយទទួលបានឱកាសលេងសាជាថ្មីដោយលោក Michael Arteta ចូលកាន់តំណែងទោះយ៉ាងណាក្តីអូស៊ីលត្រូវបានកាត់ចេញពីបញ្ជីកីឡាករប្រកួតហើយខ្សែបម្រើរូបនេះគៀកនឹងចាក់ចេញពី Arsenal ខណៈក្លឹបទូគី Fenerbahçe អាចជាទំនុំថ្មីរបស់គេសម្រាប់ការចំណាយពេលច្រើនឆ្នាំជាមួយក្លឹបកំភ្លើងធំ Arsenal អូស៊ីលបានលេងជាមួយកីឡាករឆ្នើមមានទេពកោសល្យច្រើនរូបដែលប្រមូលបានជាចំនួន11នាក់ដែលគេពេញចិត្តបំផុតLewandowski សារភាពថាបើមិនបាន Klopp ជួយខ្លួនរឿងនេះទេប្រហែលជាគេលេងមិនបានល្អដូចសពថ្ងៃទេខ្សែប្រយុទ្ធ Robert Lewandowski បានបង្ហាញពីរបៀបដែលគេបានភ្នាល់ជាមួយនឹងគ្រូបង្វឹកលោក Jurgen Klopp ក្នុងអំឡុងពេលវឹកហាត់ខណៈពេលដែលវាបានជួយឲ្យគេក្លាយជាខ្សែប្រយុទ្ធដ៏ឆ្នើមបំផុតម្នាក់ក្នុងពិភពលោកជាក់ស្ដែងកីឡាករសញ្ជាតិប៉ូឡូញរូបនេះបានជួយឲ្យក្រុម Bayern Munich ទទួលបានភាពជោគជ័យបំផុតនៅក្នុងឆ្នាំ2020ហើយថែមទាំងបានសុទ្ធបញ្ចូលទី55ឈ្នាប់ក្នុងរដូវកាលនោះថែមទៀតផង
គួររំលឹកផងដែរថា Lewandowski បានមកដល់ទឹកដីក្រុម Borussia Dortmund ដំបូងគឺក្នុងឆ្នាំ2010ហើយគេមានវ័យត្រឹមតែ21ឆ្នាំប៉ុណ្ណោះក្នុងនាមជាកីឡាករបរទេសម្នាក់ដែលធ្វើឲ្យរូបគេជួបប្រទះជាមួយភាពលំបាកជាច្រើនរួមទាំងការដែលមិនអាចសម្របខ្លួនបានផងដែរប៉ុន្តែទោះជាយ៉ាងណាវាចាប់ផ្ដើមបដូរទៅរកភាពល្អប្រសើរឡើងវិញដោយសារតែគ្រូបង្វឹកលោកចរកគ Klopp បានភ្នាល់គ្នាទូចមួយសម្រាប់ខ្សែប្រយុទ្ធរូបនេះមិនតែប៉ុណ្ណោះ Lewandowski បាននិយាយប្រាប់ទៅកាន់ The Player Tribune ថានៅពេលខ្ញុំមកដល់ខ្ញុំស្ទើរតែមិនអាចនិយាយភាសាអាល្លឺម៉ង់បានទេហើយអាកាសធាតុនៅទីនេះមានភ្លៀងនិងមានពពកក្រាស់ហើយជាមួយចរកគ Klopp គាត់គឺមានការវឹកហាត់តឹងរឹងខ្លាំងណាស់គេបន្ថែមទៀតថាខ្ញុំអស់សង្ឃឹមក្នុងការឲ្យខ្ញុំមានភាពលេចធ្លោនៅក្នុងទីនេះទៅហើយប៉ុន្តែលោកចរកគ Klopp ចង់ប្រកួតប្រជែងជាមួយខ្ញុំដូច្នេះក្នុងរយៈពេល 2-3 ខែដំបូងយើងបានធ្វើការភ្នាល់គ្នាដល់ទូចមួយប្រសិនបើខ្ញុំរកបាន10គ្រាប់ក្នុងការវឹកហាត់នោះគាត់នឹងផ្ដល់លុយ50អឺរ៉ូដល់ខ្ញុំប្រសិនបើខ្ញុំធ្វើមិនបានទេខ្ញុំនឹងជូនគាត់50អឺរ៉ូវិញពី3សប្តាហ៍ដំបូងខ្ញុំអស់លុយស្ទើរតែគ្រប់ពេលគាត់សើចប៉ុន្តែបន្ទាប់ពី2ទៅ3ខែក្រោយខ្ញុំខ្លាចជាអ្នកប្រមូលលុយវិញមកស្គាល់កំពូលកីឡាករដែលអាចរកបានគ្រាប់បាល់បញ្ចូលទីច្រើនបំផុតសម្រាប់មុខតំណែងនីមួយៗលើទីលានបញ្ជីឈ្មោះកីឡាករបាល់ទាត់ដែលអាចរកបានគ្រាប់បាល់ច្រើនជាងគេបំផុតនៅក្រុមមុខតំណែងលើទីលានត្រូវបានបង្ហាញឲ្យដឹងបន្ទាប់ពីកីឡាករគ្រីស្ទីណូរ៉ូណាល់ដូទើបតែអាចបំបែកកំណត់ត្រាសុទ្ធបញ្ចូលទីច្រើនបំផុតសម្រាប់ទូនាទីលេងរបស់ខ្លួនជាក់ស្ដែងកីឡាកររ៉ូណាល់ដូបានរកគ្រាប់បាល់បញ្ចូលទីនៅនាទីទី92នៃជ័យជំនះដល់លទ្ធផល3ទល់នឹង1របស់ជូវិនទូសទៅលើស៊ូសូឡូកាលពីថ្ងៃអាទិត្យកន្លងទៅដើម្បីឈានទៅតាមស្មើកម្រិតរបស់អតីតកីឡាករលោកជូសេបេខេនដែលមានគ្រាប់បាល់ក្នុងអាជីពសរុបចំនួន759គ្រាប់យ៉ាងណាមិញវាមានន័យថាតារាឆ្នាំព័រទុយហ្គាល់រូបនេះនឹងអាចមានឱកាសបំបែកកំណត់ត្រាដ៏ធំមួយនេះបាននៅពេលដែលក្រុមជូវិនទូសនឹងត្រូវជួបប្រកួតជាមួយនឹងក្រុមហ្គេណូក្នុងពានរង្វាន់ Coppa Italy នាពេលខាងមុខក៏ប៉ុន្តែចុះនរណាជាអ្នករកបានគ្រាប់បាល់បញ្ចូលទីច្រើនជាងគេបំផុតសម្រាប់មុខតំណែងលេងផ្សេងទៀតក្រៅពីប្រយុទ្ធស្លាប់នេះតោះកុំឲ្យរងចាំយូរខាងក្រុមនេះគឺជាបញ្ជីឈ្មោះកីឡាករកំពូលទាំងនោះតំណែងអ្នកចាំទីគឺកីឡាកររ៉ុកជីរ៉ូសេនីរកបាល131គ្រាប់ពីឆ្នាំ1990ដល់ឆ្នាំ2015តំណែងខ្សែការពារស្ដាំគឺកីឡាករក្រាហាំអាឡិចសេនដឺរកបាន107គ្រាប់ពីឆ្នាំ1988ដល់ឆ្នាំ2012តំណែងការពារកណ្ដាលគឺកីឡាកររ៉ូណាល់ខូមែនរកបាន253គ្រាប់ពីឆ្នាំ1980ដល់ឆ្នាំ1997តំណែងខ្សែការពារឆ្វេងកីឡាករផូលប្រេណឺរកបាន113គ្រាប់ពីឆ្នាំ1970ដល់ឆ្នាំ1983តំណែងខ្សែបម្រើស្ដាំនិងខ្សែបម្រើកណ្ដាលកីឡាករហ្វ្រង់ឡាំផាតរកបាន274គ្រាប់ពីឆ្នាំ1995ដល់ឆ្នាំ2016តំណែងខ្សែបម្រើឆ្វេងកីឡាករចនវ៉ុករកបាន223គ្រាប់ពីឆ្នាំ1975ដល់ឆ្នាំ1997តំណែងខ្សែប្រយុទ្ធស្លាបកីឡាករគ្រីស្ទីណូរ៉ូណាល់ដូរកបាន759គ្រាប់ពីឆ្នាំ2002ដល់បច្ចុប្បន្នតំណែងខ្សែប្រយុទ្ធកណ្ដាលកីឡាករជូសេបមីខែនរកបាន759គ្រាប់ពីឆ្នាំ1931ដល់ឆ្នាំ1955គួរបញ្ជាក់ផងដែរថារ៉ុកជេរីអូសេនីគឺជាអ្នកចាំទីដែលអាចសុទ្ធបាល់បញ្ចូលទីបានច្រើនបំផុតក្នុងប្រវត្តិសាស្ត្រក៏ព្រោះតែគាត់គឺជាអ្នករ៉ាប់រងរាល់បាល់ពីនៃទាំងអស់របស់ក្រុមហ្សាវផូឡូចាប់តាំងពីឆ្នាំ1997មកហើយគាត់នៅតែបន្តធ្វើដូចនេះរហូតដល់គាត់ចូលនិវត្តន៍ក្នុងឆ្នាំ2015ជើងចាស់បែនទទូចមិនអោយលីវើពូលដំឡើងប្រាក់ឈ្នួលកីឡាកររូបនេះឲ្យខ្ពស់ស្មើមហាម៉ាត់សាឡានិងសេឌីអូមេនីដែលខានអតីតខ្សែប្រយុទ្ធក្រុមជម្រើសជាតិអង់គ្លេសលោកដារិនបែនបាននិយាយថាខ្សែអំរើចជីនីអូមិនគួរត្រូវបានដំឡើងថ្លៃពលកម្មខ្ពស់ដោយខ្សែប្រយុទ្ធមហាម៉ាត់សាឡានិងសេឌីអូមេនីនោះទេប្រសិនបើរូបគេយល់ព្រមបន្តស្នាក់នៅក្លឹបលីវើពូលនោះជាស្ដែងចជីនីអូនឹងត្រូវផុតកិច្ចសន្យារបស់គេនៅឯទឹកដីអែនហ្វៀលនៅចុងបញ្ចប់រដូវកាលនេះហើយហើយមើលទៅកីឡាករវ័យ30ឆ្នាំរូបនេះហាក់មិនយល់ព្រមបន្តកងតាថ្មីណាមួយទៀតឡើយជាមួយម្ចាស់ដីជើងឯកព្រីមលីកក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះមិនតែប៉ុណ្ណោះកីឡាករសញ្ជាតិហូឡង់រូបនេះកំពុងតែស្វែងរកប្រាក់ឈ្នួលថ្មីមួយដែលនឹងធ្វើឲ្យរូបគេអាចរកចំណូលបានច្រើននៅក្នុងក្លឹបដូចគ្នាទៅនឹងកីឡាករមហាម៉ាត់សាឡានិងស៊ីឌីអូមេនី
ប៉ុន្តែទោះជាយ៉ាងណាក៏ដោយជើងចាស់លោក Ben បានប្រាប់ Football Insider ថាគាត់ពូកែណាស់ប៉ុន្តែវាមិនអាចទេខ្ញុំនឹងមិនធ្វើឲ្យគាត់មានប្រាក់ចំណូលបានច្រើនដូចមូហាម៉ាត់សាឡាហ៍និងសេដូម៉ានីដែលខានសូម្បីតែរ៉ូបឺតូហ្វឺមីណូក៏ដោយប៉ុន្តែសម្រាប់កីឡាករដែលស័ក្តិសមទទួលបានប្រាក់ចំណូលខ្ពស់បែបនេះអាចជាវើគីលវិនឌីកឬអាលីសនព្រោះពួកគេទាំងពីរបានផ្លាស់ប្ដូរអ្វីៗជាច្រើនសម្រាប់ក្រុម Liverpool នៅពេលពួកគេបានចូលមកដល់លោកបន្ថែមទៀតថាដូច្នេះដើម្បីនិយាយថាអ្នកចង់បានកម្រិតដោយកីឡាករទាំងនោះខ្ញុំមិនគិតដូច្នេះទេអ្នកមិនអាចទទួលបានអ្វីដែលច្រើនជាងនេះឡើយប្រសិនបើអ្នកចង់ស្នាក់នៅក្លឹបនេះបន្តទៀតនោះ